មកដល់ហើយបាទណៃគេសង្ស័យថាខ្ញុំច្រៀងមែនទេបងជុនអូគេសង្ស័យថាស្រីសួរគេនឹងចាប់ឲ្យបានទៀតណាល្អខ្ញុំនឹងបញ្ឆោតគាត់ឲ្យវង្វេងម្ដងកុំប្រាប់ថាខ្ញុំច្រៀងឲ្យសោះណាបាទចាប់ដើមទៅបងលេខឡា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 สำเนียงเอียงหูก็รู้ว่านางช่างสุขจังลูกเจอคนทางไรแอบมองรักน้องสาวบนเขาใหญ่ที่สุขใจเมื่อได้ยินเสียงนច្រៀងអឺនៅទីនេះមានតែខ្ញុំទេគ្មានអ្នកណាទេគឺខ្ញុំច្រៀងសំឡេងស្រីណាគឺខ្ញុំនឹងឯងឯងច្រៀងសាកលើមើលអឺបើច្រៀងមិនកើតលើកនេះឯងច្បាស់ជាស្គមឡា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 មិនមែនសំឡេងដូចក្បីចឹងទេឡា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 អូហើយកុំហើយសំឡេងតូចជាងនេះឡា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 តូចជាងនេះទៀតតូចជាងនេះទៀតស្លាប់ឡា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 ស្លាប់កញ្ញាមកទៅរួចបានទៅត្រឹមនឹងទេអើយចង់ធ្វើអីក៏ធ្វើទៅទៅលែងរួចហើយចាប់ប្រាំមកអ្នកណាច្រៀងណែនៅឯណែខ្ញុំមកតាន់គេកំពុងតែច្រៀងឡាឡាឡាណែអ្នកនាងច្រៀងបញ្ឆោតពួកខ្ញុំចឹងដើម្បីអីដែរ
រហូតធ្វើឲ្យពួកម៉ាក់ខ្ញុំស្មានតែនាងជាស្រីសួរម្សិលមិញនាងក៏ច្រៀងដែរមែនទេអឺសំឡេងនាងពិរោះណាស់ខ្ញុំស្មានលើនាងមិនខុសមែនសាច្រៀងខ្ញុំស្ដាំតិចមើលបាទអើខុសហើយមិនមែនខ្ញុំទេគឺណយមិនគួរជឿថាច្រៀងពិរោះបានដល់ម្លឹងពតធូរអ្នកនាងទាំងពីរជាអ្នកចម្រៀងប្រចាំណៃក្លឹបរបស់ពុកនាងអូខ្ញុំសូមអភ័យទោសផងបាទខ្ញុំត្រេកអរណាស់ដែលបានស្គាល់អ្នកនាងទាំងពីរអ្នកនាងប្រហែលជាឃ្លានហើយបើទេអ្នកនាងទាំងពីរជួយពិសាបានពួកខ្ញុំសិនបាទខ្ញុំមិនឃ្លានទេអូអ្នកនាងចូលចិត្តញ៉ាំចេកទេត្រូវហើយខ្ញុំចូលចិត្តញ៉ាំចេកជំនួសបាយបានចេកសម្លេងខ្ញុំពីរោះអញ្ចឹងណាបើអញ្ចឹងទៅសារអស់មកស្ទោកលោមើលអ្នកចម្រៀងចូលចិត្តញ៉ាំចេកអញ្ចឹងស្រួលអញ្ចឹងណាគួរឲ្យស្រឡាញ់ទេអឺព្រះហើយខ្ពើមកាច់រឹកកាច់រៀងគ្មានត្រង់ណាចាប់ចិត្តបន្តិចសោះល្អអត់ក៏ស្រួលដែរអោជាមនុស្សទេអីអីស្មានអាស្រីសួរអូការពិតនោះគឺអ្នកនាងលេចនឹងអ្នកនាងណយតាបងយកកាហ្វេបានមកដល់ហើយមករញ៉ាំមកជាប់មកជាស្រឡាញ់គេហើយការពិតនោះគួរឲ្យស្រឡាញ់មែនហើយជ្រៀងក៏ពិរោះទៀតបែរជារបងណាត់នោះវិញថាមិនពេញចិត្តអេក្មួយយត់ផឹកកាហ្វេមួយកែវនៅមានថែមអីផ្សេងទៀតហ៎វាលើសហើយណាលើសអីទេពុកប៉ុណ្ណឹងក៏កំណាញ់ដែរហេចេះថាអញកំណាញ់ទៅកើតបើអីស្រឡាញ់គេឯងត្រូវទៅព្យាយាមបន្តិចរបស់ណាដែលគេចូលចិត្តត្រូវទៅរកឲ្យបានហើយផ្ញើទៅគេអូនាងចូលចិត្តញ៉ាំចេកហ៎នេះនេះនេះមិនចេកឯនេះមកតោះទៅមកតោះទៅមកតោះទៅលោកបងមកតោះទៅអើជ្រុះមួយបាត់ហើយថ្លៃមិនអំថែន20ហា20ពីស្និតហ្នឹងហ្នឹងហើយអឺថែមកូនក្រមុំមួយទៀតហើយមកដល់កំខូចពេលណាបងណាត់ដឹងថាអ្នកបងទាំងពីរចូលចិត្តញ៉ាំចេកណាបានជាគាត់ខំតកាពីចំការចាំមកជួអ្នកបងណាអឺហេតុអីក៏យកមកច្រើនម្លេះណារីអូជួនាងថាចូលចិត្តញ៉ាំនោះអឺតែយកមកច្រើនពេកនាំឲ្យរលួយខូចទេអូនអើយនេះជារបស់ដែលអូនពេញចិត្តមែនមែនពេលប្រកាសឲ្យបងលេខញ៉ាំទៅសំឡេងល្អគួយស្ដាយយកមកឲ្យខ្ញុំតិចពេកបើបានមួយឡានទៅតែល្អស្រួលយកទៅលក់អេក្មេងក្រីគាត់ទៅទឹកទៅតែងវិញគ្នាមានតែពីស្និទ្ធនឹងទេវើយឯតើមកណាយោចុះឯងថាមិនស្រឡាញ់ទេនារីរកគ្នាឲ្យជួយលើកចែកមកតើមកឲ្យអ្នកនាងទាំងពីរ5 6ស្ទងឯណោះអើ5 6ស្ទងចានៅមានច្រើនទៀតតែយកមកមិនរួចបងណាត់ត្រាប់ថាអ្នកបងទាំងពីរចូលចិត្តញ៉ាំចែកណាបើញ៉ាំចែកចំនួនបាយបានសំឡេងរត់តែល្អបាទបើចង់ឲ្យល្អមែនទែនតតលិតទាំងមូលបាទធ្វើអញ្ចឹងបានបំពង់ករត់ទៅសាលាល្អណាចាំបងយកនាំវេទនាដែរខ្ញុំមកទីនេះឯងខ្ញុំដឹងថាអ្នកនាងលេខចូលចិត្តញ៉ាំចេកទើបទិញយកមកផ្ញើពីស្និទ្ធនេះពួកឯងមិនក៏ធ្វើអញ្ចឹងហ៎ចាតពីស្និទ្ធមិនបាច់ទេអាណាត់ចូលមកដល់5ស្ទងណោះរបស់ឯងទិញតែ2ស្ទឹកមកធ្វើមិនឈ្នះគេហើយព្រះម្ចាស់ថ្លៃបើយកឲ្យគេនាំតែកូនឈ្មោះអត់ប្រយោជន៍ចែកក្មេងៗស៊ីដោណាំត្រូវមានតែ2ស្និតឡើងហើយទៅតរលួយទៀតមានណាគេចង់បាននោះនឹងមកពីយើងក្រណាអ្នកនាងសូមចេះទទួលយកបានទោះបីមិនល្អហើយតិចទៀតតែនេះចេញមកពីក្រអៅបេះដូងដ៏បរិសុទ្ធរបស់ខ្ញុំចាខ្ញុំក៏ជ្រាបដែរគឺផុសចេញពីក្រអៅបេះដូងខ្ញុំសូមអរគុណសូមចេះភាសាសម្ដែងនៅទឹកចិត្តដ៏បរិសុទ្ធបាទសំតោចាខ្ញុំឆ្អែតហើយលោកពិសាខ្លួនឯងទៅខ្ញុំអស់សង្ឃឹមហើយអ្នកនាងស្អប់ខ្ញុំហើយអូលោកប៉ាត្រឡប់មកវិញហើយអើយអើយធ្វើស្អីនឹងពួកឯងរកគ្នាមកធ្វើស្អីនឹងចង់មករលួយទេអញ្ជើញទៅវិញចេញទៅ